បាទសួស្តីបងប្អូនណាជួបជាមួយប្រុសងោលប្រុសងោលធ្វើអីឯងធ្វើអីប្រុសងោលធ្វើឡានជួសជុលឡានទៀតហើយបាទចាំមើលធ្វើម៉េចហើយឡានហ្នឹងបានមកពីណាឡានបងហួរឲ្យឥឡូវដាក់កង់ខ្លួនឯងឥឡូវមកដាក់កង់ខ្លួនឯងដាក់អានោះស្រួលលោកខ្សែភ្លើងអាលៀកលើដាក់ទៅក្រើមតិចខ្ពស់ជាងគេនោះដាក់ទៅក្រើមតិចទៅស្នាញ៉ាត់យល់ក្រើមអត្រីលបើកង់ហ៎មកដាក់មួយទៀតដាក់កៅមួយទៀតទៅបាយអញ្ចឹងមកអ៊ំជួយកាន់នឹងបានកភ្លើងកៅអ៊ំដាក់ស្រួលដាក់ត្រង់ផងមើលវាចុះមើលប៉ែលឃើញណាដាក់ចេះបានត្រង់មើលប៉ែលឃើញប៉ែលហ្នឹងឃើញប៉ែលឃើញវាប៉ែលមកចេះដែររុញទៅនរតិចឃើញចេះបានត្រង់ដាក់យ៉ាអត់ទេតរេត្រង់ទប់អានេះខ្លះហើយដាក់មានជាប់ទៅនោះកាវត្រង់មួយទៀតដាក់ត្រង់ម្ដងដាក់កៅទីទៀតទៅបានជាប់ល្អកៅទីទៀតដាក់នេះដាក់កន្លែងនេះបងបាយដាក់ខាងនេះដែរទៅនេះមកវាក់ត្រង់ម្ដងវាដាក់ត្រង់ដាច់ត្រង់ដាច់អីអស់ហើយអូមកទីចុងហ៎នេះវាហោះកង់ជីតើមិនអីទេវាប៉ែលអូតនេះអត់ដាក់មកជើងខហ៎បើកបើកបានយ៉ាងទៅដាក់ត្រង់ទៅអំបរិនថៃបានហេហេចង់បរិនញ៉ាំមីញ៉ាំមីហើយមិនកំបោចង់អបរិនដាសាយអូជាប់ដែរងោលមកទីសិនទៀតបាទតែបាច់កោងទេកោងពិបាកដាក់
នេះបាទនេះរួចរាល់ហើយឡានមួយងោលបានដឹកបានហើយតែកាត់ចុងខូចខូចកវាត់លែងមុតឡាដាក់ស្អីទៀតនោះប៉ណ្ណឹងហើយដឹកបានហើយតោះយកទៅដឹកមើលដឹកកើតកើតឡើងខាងហ្នឹងហូតហើយអ៎បាយបាយបាយ